្រទេសឥណ្ឌូនេស៊ីប្រទេសឥណ្ឌូនេស៊ីចូលជាសមាជិកអាស៊ាននៅថ្ងៃទី8សីហាឆ្នាំ1967ព័ត៌មានទូទៅអំពីប្រទេសឥណ្ឌូនេស៊ីប្រទេសឥណ្ឌូនេស៊ីមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋឥណ្ឌូនេស៊ីដែលមានផ្ទៃដីសរុប 1,806,360 គីឡូម៉ែត្រការ៉េដែលមានប្រជាជនប្រមាណ264លាននាក់រូបិយវត្ថុរូពីរាជធានីគឺសាកាតាភាសាមានដូចជាបាហាសាឥណ្ឌូនេស៊ីសាសនាអ៊ីស្លាម 85.2% ប្រូតេស្តង់ 8.9% កាតូលិក 3% ហិណ្ឌូ 1.8% ព្រះពុទ្ធសាសនា 0.3% ចំណែកឯផ្កាតំណាងប្រទេសគឺផ្កាអូគីដេនៅលើទឹកដីឥណ្ឌូនេស៊ីបច្ចុប្បន្នមានស្លាកស្នាមបុព្វបុរសរបស់មនុស្សរស់នៅតាំងពីរាប់សែនឆ្នាំមុនគ្រិស្តសករាជភូមិសាស្ត្ររបស់ប្រទេសឥណ្ឌូនេស៊ីប្រទេសឥណ្ឌូនេស៊ីប្រជុំដោយកោះចំនួន 17,508 ដែលលាតសន្ធឹងលើបណ្ដោយខ្សែអេក្វាទ័រនិងស្ថិតនៅចន្លោះមហាសមុទ្រឥណ្ឌានិងមហាសមុទ្រប៉ាស៊ីហ្វិកក្នុងចំណោមកោះទាំងអស់មានកោះតែ 6,000 ប៉ុណ្ណោះដែលមានមនុស្សរស់នៅប្រទេសនេះសម្បូរទៅដោយធនធានធម្មជាតិភ្នំនិងព្រៃក្រាស់ដែលមានរុក្ខជាតិនិងសត្វព្រៃកម្រជាច្រើនប្រភេទឥណ្ឌូនេស៊ីតែងតែរងការគំរាមកំហែងជាញឹកញាប់ពីបន្ទុះភ្នំភ្លើងនិងគ្រោះរំជួយដីប្រវត្តិសាស្ត្ររបស់ប្រទេសឥណ្ឌូនេស៊ីប្រមាណពី 2,000 ទៅ 3,000 ឆ្នាំមុនពួកអ្នកនេះនិយាយភាសាអូស្ត្រូនេស៊ីដែលមានដើមកំណើតនៅភាគខាងត្បូងប្រទេសចិនបច្ចុប្បន្នបានមកតាំងទីលំនៅតាមកោះនានានៃប្រទេសឥណ្ឌូនេស៊ីបច្ចុប្បន្នតំបន់នេះជាមជ្ឈមណ្ឌលពាណិជ្ជកម្មដ៏សំខាន់រវាងឥណ្ឌានិងចិនព្រមទាំងមានការរីកចម្រើនគួរឲ្យកត់សម្គាល់តាំងពីសតវត្សរ៍ដំបូងនៃគ្រិស្តសករាជប្រាសាទបូរ៉ាពូឌួរនៅលើកោះជ្វាដែលសង់ឡើងក្នុងសតវត្សរ៍ទី9ដើម្បីឧទ្ទិសថ្វាយពុទ្ធសាសនាមហាយាននិងប្រាសាទប្រាំបាណន្ទដែលឧទ្ទិសដល់ព្រហ្មញ្ញសាសនាឡាជាសក្ខីភាពនៃការរីកចម្រើនដ៏ខ្ពង់ខ្ពស់នេះចាប់ពីសតវត្សរ៍ទី13ឥណ្ឌូនេស៊ីមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយពាណិជ្ជករអ៊ីស្លាមដែលមកពីភាគខាងលិចនៃប្រទេសឥណ្ឌាបន្តិចម្ដងស្ដេចនិងប្រជាជននៅឥណ្ឌូនេស៊ីប្រកាន់យកសាសនាអ៊ីស្លាមការរីកចម្រើននិងធនធានធម្មជាតិដ៏សម្បូរបែបនៃតំបន់នេះបានទាក់ទាញការចាប់អារម្មណ៍ពីបណ្ដាប្រទេសមហាអំណាចនានានៅអឺរ៉ុបនៅឆ្នាំ1621ប្រទេសឥណ្ឌូនេស៊ីបានក្លាយទៅជាដែនអាណានិគមរបស់ហូឡង់ពេលជប៉ុនចាប់ផ្ដើមពង្រីកអំណាចនៅអាស៊ីក្នុងសង្គ្រាមលោកលើកទី2រវាងឆ្នាំ1939ដល់ឆ្នាំ1945ឥណ្ឌូនេស៊ីបានប្រកាសឯករាជ្យពីហូឡង់នៅថ្ងៃទី17ខែសីហាឆ្នាំ1945ក្រោយពេលជប៉ុនចាញ់សង្គ្រាមលោកលើកទី2ហូឡង់បានព្យាយាមត្រឡប់មកកាន់ការប្រទេសឥណ្ឌូនេស៊ីវិញតែមិនបានសម្រេចហូឡង់បានទទួលស្គាល់ឯករាជ្យរបស់ឥណ្ឌូនេស៊ីជាផ្លូវការនៅខែធ្នូឆ្នាំ1949សេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌូនេស៊ីសេដ្ឋកិច្ចឥណ្ឌូនេស៊ីពឹងផ្អែកសំខាន់ទៅលើធនធានធម្មជាតិដូចជាប្រេងអូស្មាន់សង្កសីស្ពាន់មាសឈើព្រមទាំងផលិតផលកសិកម្មដូចជាស្រូវជ័រកៅស៊ូតែកាហ្វេនិងផលិតផលដូងប្រេងបច្ចុប្បន្នឥណ្ឌូនេស៊ីត្រូវគេស្គាល់ថាជាប្រទេសដែលនាំចេញអូស្មាន់ធម្មជាតិនិងផលិតដូងប្រេងធំជាងគេនៅលើពិភពលោកដោយសារទីផ្សារនាំចេញដូងប្រេងកាន់តែមានការរីកចម្រើនឥណ្ឌូនេស៊ីបានរៀបចំផែនការដាំដូងប្រេងលើផ្ទៃដីចំនួន200,000គីឡូម៉ែត្រការ៉េឲ្យបានមុនឆ្នាំ2020ពោលគឺមានទំហំធំជាងផ្ទៃដីប្រទេសកម្ពុជាទៅទៀតវិស័យទេសចរក៏ជាប្រភពចំណូលសំខាន់របស់ប្រទេសឥណ្ឌូនេស៊ីដែរឋានសួគ៌លើលោករបស់ប្រទេសឥណ្ឌូនេស៊ីបាលីជាកោះមួយរបស់ប្រទេសឥណ្ឌូនេស៊ីដែលស្ថិតនៅជិតកោះជ្វា
ប្រជាជនលើពិភពលោកទាំងមូលបានចាត់ទុកកោះនេះថាជាឋានសួគ៌នៅលើផែនដីមន្តស្នេហ៍របស់បាលីបានបង្ហាញចេញតាមរយៈវាលស្រែដ៏ស្រស់ស្អាតភ្នំភ្លើងដ៏ទាក់ទាញឆ្នេរខ្សាច់ពណ៌សដ៏វែងអន្លាយប្រាសាទបុរាណជាច្រើនពិធីបុណ្យនិងការសម្ដែងសិល្បៈតាមប្រពៃណីជាច្រើនដូច្នេះក្រៅពីបានណែបណិតធម្មជាតិដ៏ស្រស់ត្រកាលហើយភ្ញៀវទេសចរថែមទាំងអាចកំសាន្តអារម្មណ៍និងស្វែងយល់ពីវប្បធម៌ដ៏ចំណាស់របស់ប្រទេសឥណ្ឌូនេស៊ីទៀតផងបាទសូមអរគុណ។